យ៉ាងតបតកម្មក្រោយមក10ខែអូយក្រោយពីបតកម្មមកយើងគិតឃើញថាមិនចាស់គេទេយកតែលេងសោកទៅទៅចឹងទៅវត្តហានណារឿងនយោបាយនេះត្រូវសម្រាប់ណាឲ្យច្បាស់លាស់បើសម្រាប់ខិតខំមិនធ្វើបច្ចុប្បន្នពីដំណាយយកលើបច្ចុប្បន្នខ្លួនឯងទៅលេងងំគេតបតកម្ម4 10ខែតែមិននិយាយថាអើយក្រោយពីបតកម្មមកដឹកទៅព្រោះទេអាមានលើកអីពីសម្ដេចនាយកខ្ញុំដាច់យុគខ្ញុំយកប្រទេសធ្វើបတ်ពិសោធន៍រហូតដឹកមកប្រទេសគាត់មិនចេះឲ្យគាត់តាំងពីដើមមកគាត់យកមកធ្វើបတ်ពិសោធន៍រហូតគាត់ដល់ឥឡូវចាំខ្ញុំទៅមកដល់លីគាត់យកគាត់និយាយថាម៉េចរឿងដឹកមកប្រទេសរឿងនយោបាយមិនមែនជារឿងលេងចោលតែជារឿងបាយទេគឺជាជីវិតរបស់ខ្ញុំតែទៀតដូច្នេះអ្នកនយោបាយត្រូវតែជាមនុស្សច្បាស់លាស់គាត់ផ្លូវដើរហើយត្រូវតែជាមនុស្សដាក់ដៃដៃកណ្ដាប់ដៃដៃអ្នកយល់ថាទៅឆ្វេងតែបើខ្ញុំយល់ថាទៅស្ដាំណាខ្ញុំត្រូវតែជាអ្នក